that's it មានន័យថាពិតមែនហើយអានឹងហើយនឹងហើយត្រូវហើយបាទ that's it នឹងគឺជាការឆ្លើយតបមួយបាទឧទាហរណ៍ this is the result of my hard work for the previous 6 months that's it you deserve such a great income បាទបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយក៏អរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងបាទអូខេពីក្លឹបភាសាយើងថ្ងៃនេះបាទយើងមកបន្តការសិក្សានៅក្នុងការសិក្សា clear 1000 clear សំខាន់បំផុតនៅក្នុងភាសាអង់គ្លេសរបស់យើងអញ្ចឹងនៅក្នុងមេរៀន1000 clear ដែលសំខាន់បំផុតនេះយើងបានបន្តដំណើរមកជាមួយគ្នាបាន5មេរៀនរួចហើយដោយមួយមេរៀនគឺ20 clear រួមជាមួយឧទាហរណ៍បន្ថែមយ៉ាងទៅអញ្ចឹងមេរៀននេះជាមេរៀនទី6យើងចាប់ផ្ដើមពី clear ទី101ទៅ120បាទអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅសិក្សាទាំងអស់គ្នាបាទអូខេទី101គឺ she's pretty បាទ she's pretty មានន័យថានាងស្អាតណាស់សើមនុស្សស្រីណាម្នាក់អញ្ចឹងទៅបាទ she's pretty ឧទាហរណ៍នៅក្នុងទីនេះ she's pretty do you love her នាងស្អាតណាស់អ្នកឯងស្រឡាញ់នាងទេបាទអញ្ចឹងយើងយកប្រយោគ clear ដែលយើងរៀនហ្នឹងមកបង្កើតជាប្រយោគជាការនិយាយឆ្លើយឆ្លងសន្ទនាទៅវិញទៅមកអញ្ចឹងទៅបាទ she's pretty do you love her នាងស្អាតអ្នកឯងស្រឡាញ់នាងទេបាទអូខេបន្តទៅទៀតsorry to bother you បាទ sorry to bother you ថាសុំទោសដែលរំខានអ្នកបាទសុំទោសដែលរំខានតែសុំទោសដែលរំខានអ្នកធម្មតាយើងនិយាយសុំទោសដែលរំខានអញ្ចឹងភាសាអង់គ្លេសគេនិយាយយ៉ាង sorry to bother you បាទ bother នេះប្រែថារំខានបាទអញ្ចឹង sorry to bother you ឧទាហរណ៍មក sorry to bother you but I really need your help បាទ sorry to bother you but I really need your help បាទសុំទោសដែលរំខានប៉ុន្តែខ្ញុំពិតជាត្រូវការជំនួយពីអ្នកមែនត្រូវការឲ្យអ្នកជួយពិតមែនបាទបើសិនបើអត់ចាំបាច់ខ្ញុំអត់រំខានអ្នកទេបាទអូខេ sorry to bother you បាទបន្តទៅទៀត stop បងប្អូនឧស្សាហ៍ឃើញផ្លាកនេះនៅតាមផ្លូវជាពិសេសគឺសញ្ញាក្រហមផ្សេងគេជួយយើងឆ្លងកាត់ផ្លូវធំៗដូច highway របស់យើងអីគឺគេដាក់សញ្ញា stop យើងឈប់បាទឈប់ឬថាឈប់សិនក៏បានបាទឧទាហរណ៍មក stop the heavy truck is coming បាទ stop the heavy truck is coming គាត់ថាជិះទៅអ្នកដែលជិះក្បែរហ្នឹងគាត់ឃើញថាឈប់សិនឡានដឹកទំនិញដ៏ធំដ៏ធ្ងន់មួយកំពុងតែមក heavy truck មានន័យថាឡានដឹកទំនិញដ៏ធ្ងន់មួយកំពុងតែមកជិតដល់ហើយលបឿនវាលឿនណាស់អញ្ចឹងយើងឈប់សិនព្រោះខ្លាចឆ្លងអត់ផុតអីចឹងបាទ stop the heavy truck is coming បាទបន្តទៅទៀត take a chance បាទ take a chance មានន័យថាចាប់យកឱកាសទៅឆក់ឱកាសក៏បានក៏ប៉ុន្តែជាន័យទូទៅយើងនិយាយទៅចាប់យកឱកាស take a chance បាទឧទាហរណ៍មក take a chance you are not always lucky as this all the time បាទ take a chance you are not always as lucky as this all the time ចាប់យកឱកាសទៅអ្នកឯងមិនមែនសំណាងដូចឥឡូវដូចពេលនេះគ្រប់ពេលទេហើយថាបើសិនបើឱកាសមកដល់ហើយចាប់យកវាទៅបាទអូខេ take a chance បាទអូខេបន្តទៅទៀត take it outside បាទ take it outside យកវាចេញក្រៅបាទ outside ហ្នឹងគឺក្រៅtake it outside យកវាចេញក្រៅឧទាហរណ៍ who's this piece of cake take it outside បាទនរណាជាម្ចាស់នំម្ដុំនេះគឺថានំម្ដុំនេះជារបស់នរណាបាទ who's នេះរបស់នរណាជាម្ចាស់នំម្ដុំនេះឬថានំម្ដុំនេះជារបស់នរណា take it outside យកវាចេញទៅក្រៅន័យថាទុកនៅកន្លែងហ្នឹងទៅគេទៅឯងអញ្ចឹងយកទៅដាក់ឯណាឲ្យឆ្ងាយពីនេះបាទ take it outside ទៅបាទអូខេបន្តទៀត tell me បាទ tell me ប្រែថាប្រាប់ខ្ញុំមកបាទប្រាប់ខ្ញុំមក tell me បាទឧទាហរណ៍ tell me what happened to you បាទ tell me what happened to you ប្រាប់ខ្ញុំមកមានអ្វីកើតឡើងចំពោះអ្នកបាទ what happened to you បាទអញ្ចឹង tell me what happened to you ប្រាប់ខ្ញុំមកមានអ្វីកើតឡើងចំពោះអ្នកបាទ tell me ប្រាប់ខ្ញុំមកបាទអូខេបន្តទៅទៀត thanks for everything បាទ thanks for everything បាទអរគុណសម្រាប់គ្រប់យ៉ាងអរគុណសម្រាប់អ្វីៗដែលបានផ្ដល់ឲ្យអញ្ចឹងទៅបាទ thanks for everything don't mention it បាទ don't mention it ជាពាក្យឆ្លើយតបសម្រាប់ពាក្យអរគុណបាទ thanks for everything មានន័យថាអរគុណសម្រាប់អ្វីគ្រប់យ៉ាង don't mention it ថា
កុំចាំបាច់និយាយអញ្ចឹងអីកុំចាំបាច់លើកឡើងមកនិយាយអីបានថាពាក្យឆ្លើយតបគួរសមថាមិនចាំបាច់គុណស្រ័យអីទេក៏បានបាទពាក្យ don't mention it ហ្នឹងបាទ Okay thanks for everything បន្តទៅទៀត thanks for your help បាទ thanks for your help អរគុណសម្រាប់ការជួយរបស់អ្នកឬថាអរគុណដែលអ្នកជួយបាទឧទាហរណ៍មក thanks for your help it's my pleasure បាទ thanks for your help it's my pleasure អរគុណសម្រាប់ការជួយរបស់អ្នក it's my pleasure វាជាក្តីរីករាយរបស់ខ្ញុំទេបាទឬថាដោយក្តីរីករាយជាពាក្យឆ្លើយតបទៅនឹងការអរគុណបានន័យថាកុំឲ្យគេអរគុណហើយអត់ឆ្លើយតបគេវិញក្នុងភាសាអង់គ្លេសគេប្រើអញ្ចឹងបាទ don't mention it it's my pleasure យើងរៀបបានពីរបាទ Okay thanks for your help បាទបន្តទៅទៀត thank you បាទពាក្យសាមញ្ញធម្មតាគេ thank you អរគុណបាទអរគុណឧទាហរណ៍ I would like to say thank you for letting me in បាទ I would like to say thank you for letting me in ខ្ញុំចង់និយាយថាអរគុណសម្រាប់ការអនុញ្ញាតឲ្យខ្ញុំចូលបាទ letting me in ឲ្យខ្ញុំចូលអញ្ចឹង thank you អរគុណធម្មតាបាទអូខេបន្តទៀត thank you miss បាទ thank you miss បាទអរគុណកញ្ញាធម្មតានៅកន្លែងលក់ដូរឬក៏កន្លែងបម្រើសេវាកម្មអីផ្សេងៗមានអ្នកផ្ដល់សេវាកម្មហ្នឹងជាស្ត្រីក្មេងៗអញ្ចឹងទៅដល់ពេលគាត់យកអីមកឲ្យទៅយើងនិយាយថាអញ្ចឹងអរគុណកញ្ញាឬថាយើងថាអរគុណអានាងក៏បានមិនជាបញ្ហាទេបាទអូខេ Here you go sir គេយកអីវ៉ាន់មកនេះជាអីវ៉ាន់របស់លោកបាទ sir បាទនេះជាអីវ៉ាន់របស់លោកបាទ Thank you miss អរគុណកញ្ញាឬថាអរគុណអានាងបាទ Here you go sir Thank you miss បាទអូខេបន្តទៀត Thank you sir អរគុណលោកអានេះសម្រាប់ការទទួលរបស់អ្វីមួយពីមនុស្សដែលមានឋានៈខ្ពង់ខ្ពស់អីចឹងទៅយើងនិយាយអញ្ចឹងបាទឲ្យក្តីគោរពគេណា sir ហ្នឹងគឺលោកក៏ប៉ុន្តែក្នុងក្តីគោរពបាទឧទាហរណ៍មក keep the change as your own tip Thank you sir បាទ keep the change as your own tip Thank you sir ទុកលុយអាប់ហ្នឹងជា tip បាទន័យថាលុយ tip មានន័យថាម៉េចលុយទឹកតែបាទន័យថាទឹកតែឲ្យទឹកតែប្រហែលទៅឧទាហរណ៍ថាគាត់ឲ្យលុយទៅសល់ 5000 អីចឹងទៅគាត់ថាធ្វើ tip របស់អ្នកឯងអ្នកឯងជាអ្នកបម្រើសេវាកម្មរត់តុករត់អីអញ្ចឹងបាទ keep the change as your own tip Thank you sir អរគុណលោកបាទ Thank you sir បាទអូខេបន្តទៀត Thank you very much បាទ Thank you very much យើងនិយាយថាអរគុណខ្លាំងណាស់ឬអរគុណច្រើនមែនតើបាទ Thank you very much ឧទាហរណ៍ Hey girl this is my present for you on your birthday Thank you very much បាទឆ្លើយ Hey girl this is my present for you on your birthday អេកូនស្រីក្មេងស្រីតូចបាទនេះគឺជាអំណោយរបស់ខ្ញុំចំពោះអ្នកនៅថ្ងៃខួបកំណើតរបស់អ្នកគាត់និយាយថា Thank you very much អរគុណច្រើនបាទអរគុណច្រើនអរគុណខ្លាំងណាស់បាទ Thank you very much អូខេបន្តទៀត That looks great That looks great មើលទៅអស្ចារ្យណាស់មើលទៅល្អណាស់បាទ That looks great ឧទាហរណ៍មក Here are the pictures I took during my trip to China That looks great បាទទាំងអស់នេះគឺជារូបថតដែលខ្ញុំបានថតក្នុងអំឡុងពេលដំណើរទស្សនកិច្ចរបស់ខ្ញុំទៅកាន់ប្រទេសចិន That looks great មើលទៅល្អណាស់រូបថតស្អាតណាស់បាទអញ្ចឹងគាត់និយាយប្រាប់ពីរូបថតមកនិយាយឆ្លើយតបទៅគេវិញ That looks great បាទអូខេបន្តទៀត That's all right បាទ That's all right ថាមិនអីទេមិនអីទេអាចទៅរួចឬក៏ថាមិនអីទេមានការអីចាំផ្ដល់នឹងតាមក្រោយទៅបាទអូខេ What can I help you sir That's all right I'll call you later បាទ What can I help you sir That's all right I will call you later តើខ្ញុំអាចជួយអីលោកបានបាទថាត្រូវការខ្ញុំផ្ដល់សេវាកម្មអីទេ What can I help you ហ្នឹងគាត់ថា That's all right ថាមិនអីទេ I will call you later ខ្ញុំនឹងហៅអ្នកឯងតាមក្រោយឥឡូវនេះខ្ញុំគ្រាន់តែអង្គុយសិនសម្រាប់សិនមិនទាន់ត្រូវការហៅអីទេអញ្ចឹងគាត់និយាយថា That's all right មិនអីទេចាំពេលខ្ញុំត្រូវការខ្ញុំហៅអ្នកឯងមកម្ដងទៀតបាទអូខេបន្តទៅទៀត That's enough បាទ That's enough បើថាល្មមហើយបាទគ្រប់គ្រាន់ហើយបានហើយខ្មែរយើងនិយាយថាបានហើយក៏បាន That's enough នោះថាបានហើយល្មមហើយទៅ I'm sorry my dear for what I have done to you បាទ I'm sorry my dear for what I have done to you ខ្ញុំសូមទោសអានេះនិយាយបើថាសង្សារឬប្តីប្រពន្ធនិយាយឧទាហរណ៍មនុស្សប្រុសគាត់និយាយទៅកាន់ប្រពន្ធគាត់ I'm sorry my dear ណា
ខ្ញុំសូមបងសូមទោសប្រពន្ធសម្លាញ់ហ្នឹងទៅ for what I have done to you ចំពោះអ្វីដែលបងបានធ្វើទៅលើអូនឬចំពោះអ្វីដែលខ្ញុំបានធ្វើទៅលើអ្នក that's enough I won't forgive you anymore that's enough បានហើយល្មមហើយ I won't forgive you anymore ខ្ញុំនឹងមិនលើកលែងទោសឲ្យអ្នកឯងទៀតទេ I won't forgive you anymore okay that's enough បានហើយយើងនិយាយថាបានហើយល្មមហើយហ្នឹងគឺពាក្យប្រែឲ្យស្រួលស្ដាប់ត្រូវក៏ប៉ុន្តែធម្មតាយើងនិយាយថាបានហើយបាទ that's enough បាទអូខេបន្តទៀត that's fine បាទ that's fine មិនអីទេបានន័យថាអាចទៅរួចបាទ that's fine ហ្នឹងមិនអីទេអាចទៅរួចអាមុនដែលយើងនិយាយមិនអីទេសម្រាប់ that's alright ហ្នឹងបានន័យថាមិនអីទេក្នុងន័យថាមិនទាន់ត្រូវការអីទេដល់ពេល that's fine មិនអីទេគឺមានន័យថាអាចទៅរួចបាទអូខេ are you okay with all the questions ឧទាហរណ៍ are you okay with all the questions អ្នកឯងអូខេជាមួយសំណួរទាំងអស់ទេបានន័យថាអាចទៅរួចទេជាមួយសំណួរទាំងអស់ហ្នឹង that's fine I think I can do all បាទមិនអីទេខ្ញុំគិតថាខ្ញុំអាចធ្វើបានទាំងអស់ហ្នឹងបាទមើលសំណួររួចហើយបាទអូខេ that's fine បាទមិនអីទេគឺអាចទៅរួចបាទបន្តទៀត that's it មានន័យថាពិតមែនហើយអាហ្នឹងហើយនឹងហើយត្រូវហើយបាទ that's it ហ្នឹងគឺជាការឆ្លើយតបមួយបាទឧទាហរណ៍ this is the result of my hard work for the previous 6 months that's it you deserve such a great income បាទ okay this is the result of my hard work for the previous 6 months នេះគឺជាលទ្ធផលនៃការខំប្រឹងប្រែងរបស់ធ្វើការរបស់ខ្ញុំសម្រាប់រយៈពេល6ខែកន្លងទៅនេះបាទ that's it ណាពិតមែនហើយនោះគឺជាការពិតហើយបាទ you deserve such a great income អ្នកឯងសមនឹងទទួលបាននៅលទ្ធផលឬក៏សមិទ្ធផលចំណូលដ៏អស្ចារ្យបែបហ្នឹងបាទ income បានន័យថាអ្វីដែលជាផលចំណេញបាទផលចំណេញអ្នកឯងសមគួរនឹងទទួលបានផលចំណេញដ៏ច្រើនបែបហ្នឹងហើយបាទ that's it បាទពិតមែនហើយឬក៏ថាពិតជាបែបនោះហើយបាទអូខេបន្តទៀត that smells bad អានេះនិយាយពីរឿងក្លិនបាទ that smells bad អាហារឬក៏ថាសម្រាមអីដែលចោលមានក្លិនមិនល្អនិយាយ that smells bad បាទឧទាហរណ៍បាទ what menu is it that smells bad បាទ what menu is it មានន័យថាម្ហូបហ្នឹងម្ហូបអីហ្នឹង menu មានតែមុខម្ហូបនេះឈ្មោះម្ហូបអី that smells bad ធំក្លិនអត់ល្អសោះមានន័យថាគាត់មានប្រតិកម្មជាមួយក្លិនអាហារម្ហូបហ្នឹងបាទអូខេ that smells bad ក្លិនមិនល្អសោះបាទអូខេបន្តទៀត that's not fair បាទ that's not fair បើថាមិនសមសោះមិនយុត្តិធម៌សោះបាទ I was banned from the team I don't know why that's not fair បាទ I was banned from the team I don't know why បាទថាខ្ញុំត្រូវបានគេ ban from the team ហ្នឹងដកចេញពីក្រុមទាត់ចោលពីក្រុមឬថាហាមមិនឲ្យចូលក្រុមបន្តទៅទៀតបាទ ban បាទ I don't know why ខ្ញុំមិនដឹងថាមូលហេតុអីទេ that's not fair វាមិនយុត្តិធម៌ទៅសោះឬថាវាមិនសមសោះដកគ្នាចេញពីក្រុមដោយអត់មានប្រាប់ហេតុផលអញ្ចឹងថា I don't know why បាទអូខេ that's not fair បាទអូខេបន្តទៅទៀតមក clear ចុងក្រោយគឺ that's not right បាទ that's not right មិនត្រឹមត្រូវសោះបាទគឺថាមិនត្រឹមត្រូវទេបាទ he was the right person but he was not accepted បាទ that's not right they should choose him បាទ he was the right person but he was not accepted បាទគាត់ជាមនុស្សដែលសមបំផុតដែលត្រឹមត្រូវបំផុតសម្រាប់មុខងារឬតួនាទីហ្នឹង but he was not accepted ប៉ុន្តែគាត់មិនត្រូវបានគេទទួលទេបានន័យថាគាត់ត្រូវគេបដិសេធចោលបាទ that's not right វាមិនសមសោះឬថាវាមិនត្រឹមត្រូវសោះ they should choose him ពួកគេគួរតែជ្រើសរើសយកគាត់បានន័យថាគាត់ហ្នឹងគឺល្អមែនតើបាទអូខេ that's not right បើថាមិនសមសោះឬក៏មិនត្រឹមត្រូវសោះបាទអូខេទាំងអស់នេះគឺជាមេរៀនមួយមេរៀនទៀតបាទបានន័យថា20 clear រួមជាមួយឧទាហរណ៍ដោយមានការបកប្រែ clear ហើយនឹងឧទាហរណ៍បន្ថែមជាភាសាអង់គ្លេសហើយខ្ញុំបញ្យល់បន្ថែមអញ្ចឹងខ្ញុំសង្ឃឹមថាមេរៀនបែបនេះនឹងមានប្រយោជន៍ជាជំនួយច្រើនដល់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទជាពិសេសគឺមេរៀនមួយនេះនឹងមានប្រយោជន៍ច្រើន clear សាមញ្ញប្រចាំថ្ងៃច្រើនបាទហើយអរគុណបងប្អូនដែលគាំទ្រសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាបាទហើយក៏សូមខន្តីអធ្យាស្រ័យរាល់កំហុសឆ្គងផងដែរបាទអរគុណបាទសូមគោរពលាបាទ